បើក្រាន់ជាចង់ធ្វើការរោស៊ីគឺងាយស្រួលទេប៉ុន្តែការរោស៊ីដែលត្រឹមត្រូវហើយទទួលបានលទ្ធផលពិតប្រាកដគឺវាមិនងាយស្រួលទេបើក្រាន់តែចង់រោស៊ីទៅតាមចំណងចំណុចចិត្តរបស់ខ្លួនវាជារឿងដែលល្អដែលត្រឹមត្រូវប៉ុន្តែការរោស៊ីដែលមានបុព្វហេតុពិតប្រាកដដែលចំណែកនៃផលិតផលឬក៏សេវាកម្មរបស់បងប្អូនទៅបានដោះស្រាយនៅបញ្ហារបស់មនុស្សនៅក្នុងសង្គមនោះគឺជាការរកស៊ីដែលរឹងមាំជម្រាបសួរបងប្អូនទាំងនេះការចូលរួមរបស់ខ្ញុំនៅថ្ងៃនេះគឺខ្ញុំចង់ចូលរួមនៅកម្រិតមួយចំនួនទាក់ទងទៅនឹងកម្រិតនៃការចាប់ដំដំងនៃអាជីវកម្មឬក៏ការរកស៊ីទាក់ទងទៅនឹងការរកស៊ីបើសិនជាបងប្អូនមានកម្រិតចង់រកស៊ីឬក៏ធ្វើអាជីវកម្មមួយវាជាការងាយស្រួលជាងនៃការចាប់ដើមប៉ុន្តែអាការដែលលំបាកបំផុតនោះតើអាជីវកម្មមួយនោះវាអាចឈរជើងបានយូរប៉ុណ្ណាមូលហេតុដែលធ្វើឲ្យអាជីវកម្មឈរជើងបានយូរប៉ុណ្ណាគឺវាមានបុព្វហេតុមួយដែលចាំបាច់គឺបុព្វហេតុនៃការរកស៊ីឬក៏ការចាប់ដើមនៃអាជីវកម្មរបស់បងប្អូនត្រូវតែមានដំណោះស្រាយនៅក្នុងនោះវាផ្ដើមចេញពីបញ្ហាណាមួយនៅក្នុងសង្គមដែលបងប្អូនចង់បង្កើតអាជីវកម្មនៅទីនោះរាល់ផលិតផលឬក៏សេវាកម្មដែលបងប្អូនបង្កើតឡើងចូលទៅដាក់នៅក្នុងការចាប់ដើមនៃអាជីវកម្មឬក៏ការរកស៊ីរបស់បងប្អូនគឺត្រូវតែជាចំណែកមួយនៃដំណោះស្រាយទៅកាន់អត្រាជនឬក៏មនុស្សនៅក្នុងសង្គមឬក៏ក្នុងកន្លែងគោលដៅដែលបងប្អូនចង់រកស៊ីនៅទីនោះហើយនេះការរស់ស៊ីវាមិនមានត្រឹមតែចំណងចំណុចចិត្តរបស់យើងដែលយើងគិតថាវាគឺជាប្រភេទដ៏ត្រឹមត្រូវដែលធ្វើឲ្យអាយុកាលនៃអាជីវកម្មរបស់យើងឬក៏ការរស់ស៊ីរបស់យើងជោគជ័យនោះទេប្រភេទនៃការរស់ស៊ីពិតប្រាកដបងប្អូនត្រូវតែស្រាវជ្រាវទៅតាមទៅនឹងតម្រូវការរបស់អតិថិជនជាដើមហេតុចេញពីបញ្ហារបស់ពួកគាត់តើបញ្ហានៅក្នុងតំបន់គោលដៅដែលបងប្អូនចង់ធ្វើអាជីវកម្មតើពួកគាត់កំពុងមានបញ្ហាអ្វីដែលបងប្អូនអាចយកសេវាកម្មឬក៏ផលិតផលរបស់បងប្អូនទៅដោះស្រាយបញ្ហាជូនពួកគាត់នេះគឺជាបុព្វហេតុប្រកបនៅក្នុងការរស់ស៊ីបើសិនជាបុព្វហេតុនេះវាសមស្របជាមួយនឹងចំណងចំណុចចិត្តសមស្របជាមួយនឹងអារម្មណ៍ឬក៏កម្រិតរបស់បងប្អូនវាជាការប្រសើរព្រោះវាគឺជាធម្មពលគុំគ្នាជួយចំណាយឲ្យបងប្អូនកាន់តែចូលចិត្តកាន់តែពេញចិត្តជាមួយនឹងអាជីវកម្មមួយនេះហើយនេះចំណាយមួយសំខាន់បំផុតគឺបុព្វហេតុនៅក្នុងដំណោះស្រាយបងប្អូនត្រូវតែគិតនៅក្នុងកលលើនេះជាអត្ថប្រយោជន៍ហើយបងប្អូនចាប់ផ្ដើមធ្វើការស្រាវជ្រាវទៅលើការធ្វើទីផ្សារដែលយើងហៅថា market research ដើម្បីឲ្យវាសមស្របថាតើក្នុងលក្ខខណ្ឌនៃទីផ្សារមួយណាដែលយើងអាចយកផលិតផលដែលនៅក្នុងការគិតរបស់យើងនឹងយកទៅដាក់នៅក្នុងការរកស៊ីនោះបានវាជាជំហានដំបូងបំផុតមុននឹងយើងឈានចូលទៅជំហានបន្តបន្ទាប់ដូចជាដើមទុនដូចជាទីតាំងដូចជាសម្ភារៈផ្សេងៗដែលយើងនឹងត្រូវសង្កុំជាមួយនឹងដំណើរការនៃយុគកម្មទាំងមូលប៉ុន្តែចំណុចចាប់ដើមដំបូងគឺបបផែនដែលខ្ញុំលើកឡើងខាងលើគឺប្រាំចេញពីដំណោះស្រាយនៅក្នុងបញ្ហាដែលបងប្អូនយកទៅផលឬក៏សេវាកម្មយកទៅដាក់បន្តមកទៀតបងប្អូនត្រូវតែគិតអំពីអាយុកាលរបស់យុគកម្មរបស់បងប្អូនតើធ្វើដូចម្តេចទើបយើងអាចថែរក្សាចំហអាយុកាលរបស់អាជីវកម្មរបស់យើងបាទតាមធម្មតាអាជីវកម្មដំបូងគឺយើងត្រូវតែជាយើងបរិរំក្នុងឆ្នាំទី1ឲ្យច្រើនបំផុតគឺឆ្នាំទី1គឺជាឆ្នាំដែលយើងប្រឈមជាមួយនឹងការខាត់បងច្រើនឬក៏ស្ទើរតែទាំងអស់ឬក៏ចំណេញបន្តិចបន្តួចវាទៅតាមលក្ខខណ្ឌនៃចិត្តសាស្ត្រវាទៅតាមលក្ខខណ្ឌនៃការវិភាគរបស់បងប្អូនដែលត្រូវជាមួយនឹងតម្រូវការនៃអតិថិជនដែលគេចង់បានរីនេះបងប្អូនត្រូវតែគិតបន្ទាប់ពីបងប្អូនបានរកឃើញនៅទីផ្សារហើយបងប្អូនត្រូវតែគិតអំពីរបៀបនៃការលក់ហើយនិងរបៀបនៃការធ្វើ marketing បងប្អូនត្រូវតែមានវិធីសាស្ត្រណាក៏ដោយធ្វើយ៉ាងណាឲ្យមានអតិថិជនជាប្រចាំហើយធានាថាអាចទុកចិត្តបាននិងបង្កើតប្រាក់ចំណូលមកកាន់អាជីវកម្មរបស់បងប្អូនទី2បងប្អូនត្រូវតែជាយាមថែរក្សាអតិថិជនរបស់បងប្អូនឲ្យខ្លាចទៅជាអតិថិជនដែលចូលចិត្តនិងមានភក្ដីភាពនៅក្នុងអាជីវកម្មឬក៏ផលិតផលរបស់បងប្អូនវាមានវិធីសាស្ត្រជាច្រើននៅក្នុងចំណុចដែលខ្ញុំលើកឡើងទី1ទី2នេះហើយវាគឺជាកលលែងក្តៅកកុកក្នុងអាជីវកម្មពីគ្នាតែយើងជារីទៅវាជាចំណាយដំបូងដែលជាកត្តាជំរុញឲ្យអាជីវកម្មរបស់យើងបានដើរទៅមុខគឺផ្នែកការលក់និងការធ្វើទីផ្សារនៅក្នុងផលិតផលរបស់បងប្អូននិងការថែរក្សាអតិថិជនរបស់បងប្អូនឲ្យក្លាយទៅជាអតិថិជនដែលជាអាចក្លាយទៅជាសមាជិកកថាបានអាចក្លាយទៅជា fan ឬក៏អាចក្លាយទៅជាអតិថិជនដែលគាត់គ្រប់គ្រងទៅផលិតផលរបស់បងប្អូនជាប្រចាំហើយនេះវាមានតិចនិកនិងវិធីសាស្ត្រជាច្រើនវាត្រូវតែមានវិធីសាស្ត្រណាមួយដែលសមស្របជាមួយនឹងផលិតផលឬក៏សេវាកម្មឬក៏អាជីវកម្មរបស់បងប្អូនដែលក្នុងប្រតិបត្តិការហើយមួយទៀតតើដំណាក់កាលមួយណាដែលយើងអាចពង្រីកអាជីវកម្មរបស់យើងបានគឺទី1យើងអាចត្រួតពិនិត្យទៅលើអាយុកាល
របស់អាជីវកម្មរបស់យើងគឺមានដំណាក់កាលពី1ដល់3ឆ្នាំវាសំស្របនៅឆ្នាំទី3ឬក៏ឆ្នាំទី2ដែលយើងអាចបរិយាបានទី2យើងត្រូវពិនិត្យមើលកំណើននៃអតិថិជនរបស់យើងតើយើងមានកំណើនអតិថិជនជាប្រចាំដែរឬទេដែលអាចឆ្លើយតបជាមួយនឹងប្រាក់ចំណូលរបស់បងប្អូនទី3បងប្អូនអាចត្រួតពិនិត្យទៅលើក្រុមការងារឬក៏ប្រព័ន្ធនៃការធ្វើការងាររបស់បងប្អូនប្រសិនបើបងប្អូនមានការរស់ស៊ីមានលក្ខណៈជាក្រុមការងារជាសមាជិកជាមនុស្សជួយបំពេញការងារបងប្អូនបងប្អូនអាចត្រួតពិនិត្យទៅលើប្រព័ន្ធការងារបងប្អូនអាចត្រួតពិនិត្យលើរចនាសម្ព័ន្ធនៃការងារហើយនឹងអត្ថប្រយោជន៍នៃការងារដែលបងប្អូនចង់អភិវឌ្ឍទៅដល់ក្រុមការងាររបស់បងប្អូនកន្លែងនេះក៏ជាកត្តាសំខាន់ដែរបើសិនបើជីវកម្មចង់ពង្រីកអាជីវកម្មរបស់ខ្លួនយើងត្រូវតែគិតអំពីកត្តាទុនធានមនុស្សដូចគ្នាតើទុនធានមនុស្សរបស់យើងគាត់ទទួលបានអត្ថប្រយោជន៍អ្វីខ្លះពីអាជីវកម្មរបស់យើងក្រៅពីប្រាក់ខែក៏ទទួលបានចំណេញដ៏ល្អដែរឬអត់ក៏មានឱកាសល្អដែរឬអត់ឬក៏គាត់នឹងអាចរីកចម្រើនអ្វីខ្លះក្នុងដំណើរជីវិតហើយមួយទៀតតើការងាររបស់យើងក្រុមហ៊ុនរបស់យើងមានប្រព័ន្ធការងារណាមួយដែលសមស្របដែរឬទេដែលវាសមស្របដែលវាត្រូវជាមួយនឹងលក្ខខណ្ឌនៃអាជីវកម្មរបស់យើងតើរចនាសម្ព័ន្ធការងាររបស់យើងបានបែងចែកតួនាទីបែងចែកអំណាចបែងចែកនៅការទទួលខុសត្រូវបានច្បាស់លាស់ហើយឬនៅបើសិនជាចំណុចនេះបងប្អូនមិនទាន់មានទេវាក៏ជាកត្តាលំបាកក្នុងការពង្រីកអាជីវកម្មរបស់បងប្អូនដូចគ្នាទោះបីជាអាជីវកម្មរបស់បងប្អូនបានដំណើរការរយៈពេល3ឆ្នាំហើយក៏ដោយវាអាចក្លាយជាចំណុចទាល់ឬក៏ទីផ្សារឆ្អែតសម្រាប់អាជីវកម្មរបស់បងប្អូនទៅលើកត្តាប្រព័ន្ធការងាររបស់បងប្អូនបងប្អូនត្រូវតែគិតកន្លែងនេះចុះបើបងប្អូនជាលក្ខណៈរស់ស៊ីបែប family ធម្មតាវិញកន្លែងនេះបងប្អូនអាចគិតត្រឹមតែប្រព័ន្ធតខ្លួនតើយើងត្រូវធ្វើដូចម៉េចអាចពង្រីកអាជីវកម្មរបស់យើងទៅឆ្នាំទី4ទី5ឬក៏យើងអាចរហូតដល់ក្លាយទៅជាអាជីវកម្មដែលមានបណ្ដាសាខាដែលយើងអាចបរិយាបាននៅទីតាំងផ្សេងផ្សេងវាអាស្រ័យទៅលើប្រព័ន្ធការងារដូចគ្នាវាគឺជាចំណុចទី3បន្តពីចំណុចដែលយើងអាចត្រួតពិនិត្យទៅលើអាជីវកម្មរបស់អាជីវកម្មយើងត្រួតពិនិត្យទៅលើលំហូរអតិថិជនកំណើនរបស់អតិថិជនរបៀបនៃការធ្វើទីផ្សារនិងការលក់របស់យើងហើយចំណុចទី3នេះគឺកត្តាប្រព័ន្ធការងារនេះឯងហើយនេះចំណុចដែលខ្ញុំលើកឡើងខាងលើវាជាចំណុចចាប់ផ្ដើមមុននឹងយើងចង់រស់ស៊ីយើងត្រូវតែគិតអំពីបបហេតុនៃដំណោះស្រាយនៃផលិតផលឬក៏សេវាកម្មរបស់យើងយកទៅដាក់ឲ្យអតិថិជនគោលដៅដែលយើងចង់រស់ស៊ីក្នុងទីតាំងណាតំបន់ណាកត្តាដំបូងបំផុតបងប្អូនត្រូវតែស្រាវជ្រាវទីផ្សារពីបញ្ហាដែលបងប្អូនទទួលបានពីអតិថិជននៅតំបន់នោះឧទាហរណ៍ថាបងប្អូនចង់បើកពាណិជ្ជកម្មអញ្ចឹងតម្រូវការប្រកបពាណិជ្ជកម្មគឺអាហារអាហារគឺជាតម្រូវការមនុស្សដែលត្រូវការជាប្រចាំថ្ងៃអញ្ចឹងបងប្អូនត្រូវតែសិក្សាអំពីតម្រូវការជាក់ស្ដែងតើនៅកន្លែងនោះមានបណ្ដាក្រុមហ៊ុនផ្សេងៗឬក៏ក្រុមហ៊ុននានាដែលអាចមានមនុស្សបំពេញការងារនៅទីនេះច្រើនហើយបងប្អូនអាចលក់អាហារពេលថ្ងៃត្រង់ឬក៏ពេលព្រឹកពេលល្ងាចបានដែរឬអត់បងប្អូនត្រូវតែមានទិន្នន័យហើយមានចំនួនជាក់លាក់ណាមួយដើម្បីយកមកគណនាវិភាគអំពីចំណុចចាប់ផ្ដើមនៃអាជីវកម្មរបស់បងប្អូនឧទាហរណ៍ថាតើនៅក្នុងតំបន់របស់ទីតាំងរបស់បងប្អូនមនុស្សជួបបញ្ហាទៅលើកត្តាអ្វីមនុស្សជាច្រើនគឺគាត់ stress នៅក្នុងជីវភាពរស់នៅគាត់ stress នៅក្នុងដំណើរជីវិតបងប្អូនអាចបើកជាអាជីវកម្មណាមួយដែលអាចជួយកាត់បន្ថយនៅអារម្មណ៍តានតឹងរបស់គាត់ទៅវាអាចជាហាងកាហ្វេវាអាចជា resort វាអាចជាកន្លែងបោះតង់វាអាចទៅជាកន្លែងកំសាន្តនានាហើយបងប្អូនយកមកគូកងជាមួយនឹងទិន្នន័យដែលបងប្អូនទៅធ្វើការវិភាគនីតិវិធីទើបយើងអាចគិតក្នុងជំហានបន្តបានហើយរហូតដល់ចំណុចទី2ដែលខ្ញុំលើកឡើងពីដំណាក់កាលនៃការពង្រីកអាជីវកម្មនៅក្នុងវីដេអូនេះខ្ញុំនិយាយមិនបានលម្អិតច្រើនពេកទេគឺខ្ញុំនិយាយត្រួសត្រាសអំពីដំណើរការនៃការពង្រីកនៃអាជីវកម្មតែប៉ុណ្ណោះនៅក្នុងវីដេអូបន្តបន្ទាប់ខ្ញុំនឹងនិយាយលម្អិតអំពីការធ្វើទីផ្សារការលក់ការគ្រប់គ្រងហិរញ្ញវត្ថុហើយនិងការគ្រប់គ្រងទុនធានមនុស្សតើយើងគួរធ្វើបែបណាដើម្បីពង្រីកអាជីវកម្មរបស់យើងបន្ទាប់ពីដំណើរការទី1ហើយថាឆ្នាំទី1ដល់ឆ្នាំទី3ឬក៏នៅក្នុងឆ្នាំទី2ជាចុងក្រោយសូមជូនពរបងប្អូនទាំងអស់គ្នាមិនថាបងប្អូនកំពុងតែធ្វើការងារឬក៏បងប្អូនដែលជាម្ចាស់អាជីវកម្មនានាម្ចាស់សហគ្រាសទេសូមជូនពរបងប្អូនទទួលបានជោគជ័យក្នុងគ្រប់កិច្ចការរកស៊ីហើយនិងដំណើរជីវិតរបស់បងប្អូនដែលបងប្អូនចង់បានសូមអរគុណ